ួយត្មងណាលោកគ្រូបាទនេះដែរគេដាក់សរសេរថាអ្នកវិភាគនឹងដឹងអ្នកវិភាគណាទេបាទគេថាលោកហ៊ុនសែនឡើងកាន់តំណែងជាប្រធានព្រឹទ្ធសភាប្រៀបដូចជាស្ដេចកនឡើងជ្រែករាជឡើងជ្រែករាជហើយបន្តមកហ្នឹងពីខាង The Cambodia Daily បាទមាន3អត្ថបទសំខាន់សំខាន់គឺទី1ហ្នឹងគេដាក់ថាអ្នកវិភាគនយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី1ខែមេសានេះថាការប្រឹងរុះរើរចនាសម្ព័ន្ធដឹកនាំនៅក្នុងស្ថាប័នជាតិរបស់លោកហ៊ុនសែននេះគឺជារចនាសម្ព័ន្ធផ្សងព្រេងចុងក្រោយរបស់ពួកកុម្មុយនីសនៅក្នុងការរក្សាអំណាចនិងប្រយោជន៍គ្រួសារហ៊ុនតែប៉ុណ្ណោះលោកកឹមសុខលើកឡើងថាលោកហ៊ុនសែនគាត់ចាស់ណាស់ទៅហើយគណៈសុខភាពរបស់គាត់ពីមួយថ្ងៃកាត់មួយថ្ងៃកោថែមទៀតដូច្នេះគាត់ប្រឹងពង្រឹងគ្រប់ស្ថាប័នជាតិនានាឲ្យរឹងមាំនៅក្នុងការថែរក្សាអំណាចគ្រួសាររបស់គាត់ឲ្យទាន់ភ្នែករបស់គាត់នៅបានមើលឃើញនឹងនៅធ្វើការបានព្រោះគាត់ដឹងច្បាស់ហើយថាបើមិនប្រឹងរៀបចំឲ្យរឹងមាំទេនោះអត់ពីគាត់ទៅអំណាចគ្រួសារហ៊ុននឹងរលីខ្សលដូចអំបិលត្រូវទឹកឬក្រមួនត្រូវឆ្ងាយដូច្នោះដែរអ្នកវិភាគនយោបាយរូបនេះបញ្ជាក់ថាការដើរចេញពីតំណែងជានាយករដ្ឋមន្ត្រីនិងពីសមាជិកសភាទៅកាន់តំណែងជាប្រធានព្រឹទ្ធសភាមិនមែនជាការដើរចេញពីអំណាចទេប៉ុន្តែគឺជាល្បែងពង្រឹងគ្រឹះអំណាចគ្រួសារដោយប្រើស្ថាប័នព្រឹទ្ធសភាជាឧបករណ៍សម្រាប់ប្រថាប់ត្រានិងគៀបសង្កត់ជាជំហរដោយការប្រើគណៈបកប្រជាជនជាឈ្នន់ទាំងភ្លឺទាំងងឹតកាន់តែងាយស្រួលជាងមុនប៉ុណ្ណោះចា៎ហើយបន្តទៀតហ្នឹងគឺលោកកឹមសុខគូអត្តបទផ្សេងគ្នាអានេះអត្តបទទី2បាទបាទផ្សេងគ្នាមិនអញ្ចឹងធម្មតាហ្នឹងអានមួយឃ្លាបោះស្រាយមួយឃ្លាថ្ងៃហ្នឹងមានប្រកាច់អីបាននិយាយអានដល់អញចាំបានមិនបានអីបានមួយថ្ងៃដែរអូយនោះចាំងនោះចាំងចាំងអាចអីទេទៀតដាក់មុខសាលាម្នាក់ឯងបានដាក់ឲ្យដាក់មកដាក់មកដាក់មកអាទី1មិនដល់ចប់អាទី2ថែមទៀតអញទៅដឹងឯងនិយាយអីខ្លះមើលម្ដងទៀតមើលដាក់ពីរហ្នឹងមិនវិញនិយាយដូចគ្នាម៉ានិយាយទៅគេអត់ពួកឥឡូវហ្នឹងនេះគេនិយាយបដោតសំខាន់ហ្នឹងរឿងគឺសម្ដេចពុកដែលបានចូលទៅខាងព្រឹទ្ធសភាអីអញ្ចឹងណាលោកគ្រូហ្នឹងអត្ថបទហ្នឹងគេចង់បដោតសំខាន់ថាដើម្បីកាន់តែរក្សាអំណាចនៅគ្រួសារតកោហ៊ុនបាទដើម្បីពង្រឹងដើម្បីពង្រឹងបាទហ្នឹងហើយនេះពួកគេថាប្រើស្ថាប័នព្រឹទ្ធសភានេះចំណុចក្រើមនេះគេថាប្រើស្ថាប័នព្រឹទ្ធសភាជាឧបករណ៍សម្រាប់ប្រថាប់ការនិងទៀតសង្កត់ជាធរដែលពុកឡើងធ្វើប្រធានព្រឹទ្ធសភាមិនសមអីហ្នឹងមែនតែវាចេញឲ្យមកហើយចេញលឿនម៉ាអត់ហៅខោស៊ីធ្វើការអីទេអ្ហាថ្ងៃមួយគេតែសរសេររឿងចាយសរសេរមួយ columnist ចាយប្រើពេលជួងកា2ថ្ងៃណាបានចេញមួយ columnist ស្បានណានេះជីវិតអ្នកសរសេរអ្នករិះគន់របស់ចៃតែនេះអូហូនេះប្រកែមែនតើមិនចេញបានគ្រប់ពេលហ្មងហើយចេញពេលណារហូតពីតកលហ៊ុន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 តដាយតដាយហ៊ុនអឺហើយវាចោលថាតកលហ៊ុនហ្នឹងកុំនេះមែនស្ដាយចៃមែនតកលហ៊ុនបើចៃតកលហ៊ុនណាគុំនេះមកដល់មកចាស់តើបើគុំនេះមកដល់ឯឋាហ្នឹងអាកឹមសុកកឹមសុកមែនបាទកឹមសុកលោកគ្រូកឹមសុកបើខ្មែរយើងគុំនេះមែនណាហើយចូលឆ្នាំ7គាត់បានដល់អាភ្លឺឯកំភ្លឺពេករាល់ថ្ងៃនេះសម្ដេចពុកគឺទុះសពិតរាជធរហើយមកឌៀមដាមរឿងសម្ដេចកនណាអរពុយយើងជឿមិនជឿថាមនុស្សយើងនឹងវារំលឹកជាតិបានណាធ្លាប់លឺអត់ទេធ្លាប់លឺឬធ្លាប់លឺអាហាចាអឺកូនចៃមួយអាយុ9ឆ្នាំឈ្មោះអីគេបានហៅកូនអញ្ចឹងទៅឈ្មោះអ
ហ៊ុយភ្លេចបាត់ឈូស្កាយអ្ហ៎ស្កាយអាឈូស្កាយសេងអាបាទស្កាយសេងមែនហ្វាសេងស្កាយសេងបាទអាសុំវីដេអូគេមួយមើលWhat swimming does your body if you swim every day? First, it improves cardiovascular health. Second, it can reduce the risk of diseases. Third, it can also reduce the risk of cancer. And then fourth, you could get fit from it.And fifth, you have lost weight. And then sixth, if you eat enough protein and swim every day, you could get abs. And only if you swim every day and eat a lot of protein. And then seventh, it improves your heart health. If you don't want to get sick, if you don't want to get fat, or like,gain weight and get cancer, you should swim like four times a week or every day. It should improve your health because swimming is good for you. And that's all I got for today, guys. Bye. See you tomorrow. Follow the Tata and I'm saying goodbye. Dang. Admin chọn có hay nè. Thì mới cô nâng ạc xí sạch cô đại khát. ទីពីរឿងដែលគេនិយាយចាអណ្ដាលប្រាក់គេទេហើយគេនិយាយអីរឿងកាត់តគេធ្វើខ្លួនឯងទាំងអស់យកកាត់តខ្លួនឯងទាំងអស់ដូចជាខ្វេះខ្វែងលោកក្លឹប ABC អត់ចេះខ្មាស់ខ្វែងអាយុ9ឆ្នាំផងសបជូនអត់បានលុយពីក្រោយខ្នងគេទេអត់ដឹងកើតមិនបានគេយល់រឿងសុខភាពដែលអូវាមិនដាប្រាប់អត់ដឹងមិនបានគេមកធ្វើคลิปអញ្ចឹងคลิปរឿងសុខភាពស្មើនឹងចាយយល់ឃើញថាអតីតជាតិរបស់គេគឺដុកទ័រចាប់ជាតិមកកាត់សែនសម្ដែងសម្ដែងពុកគាត់អាចដឹងពីអតីតជាតិរបស់គាត់ព្រោះឯងនៅអាមេរិកហើយធ្វើបាបគ្រប់យ៉ាងបានហើយលៀងបាបបានដែលស្រុកខ្មែរពុទ្ធសាសនាលៀងបាបអត់បានទេជឿបុយណាដល់សម្លាប់មនុស្សឲ្យវាគៀលពិភពលោកទៅព្រះគេលៀងបាបឲ្យពុទ្ធសាសនាអត់មានអញ្ចឹងទេដល់សម្លាប់អបិដំបងរបស់ក្រុមសុកនឹងចែសូមប្រាប់ថាបើសិនណាជាខ្មែរយើងជាកុំមូនីមែនណៃត្រូវឆ្នាំ7ងាប់បាត់ហើយអត់ប្របាក់ធ្វើទេអញធ្លាប់នៅអាមេរិកអញធ្លាប់ដឹងរឿងបារាំងពូម៉ាក់អញឈ្មោះអាឆ្វែលនៅអាមេរិកនឹងមានប្រើពួកយ៉ាងសើអ៊ីស្លាមចង់សម្លាប់អ្នកណាអត់ប្របាក់ឯងអាឆ្វែលក៏មានស្រុកសិតប្រាប់ឲ្យដឹងទៅអ្នកដាល់ដុំស្គាល់រួចគ្នាមានមកពីបារាំងវាយ៉ាង gangster ឥស្លាមនឹងចង់ធ្វើអាណាក៏បានណាបាច់ធ្វើដោយអនីកាតរុស្ស៊ីដែលប្រើរាប់ពាន់លៀនក្នុងខែឬក្នុងមួយឆ្នាំនេះដើម្បីការពារជីវិតវាតែទីបំផុតវាត្រូវឆ្នាំ7ងាប់ណា
នេះបើសិនណាជាស្រុកខ្មែរយើងជាកុម្មុយនីសឬមួយណាចង់ឲ្យខ្មែរធ្វើជាកុម្មុយនីសមែនឆៃអត់ខែទេចង់ធ្វើលទ្ធិអាចអីក៏បានដែរព្រោះអញមិនជឿអាលទ្ធិអាចអីទាំងអស់ប្រជាធិបតេយ្យរបស់ហែងហ្នឹងឯងសម្រាប់មនុស្សមួយថ្ងៃ200អ្នកសិតតែខ្មែរហេសត្រីចឹងអញរើសកុម្មុយនីសចានជាងអាកុម្មុយនីសហ្មងអត់អីបាបផងបដិការហ្មងទៅនិយាយទៅហ្មងទៅប្រកាសមកទៅម្លេះពុកមកបាក់ពេកបាយលីអត់ចប់លីអត់ដាលដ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 ដាលតកូលហ៊ុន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 ដូចស្គូសាស្រាបៀស្រាបៀស្រាបៀឲ្យខ្មែរប្រកាច់ងាប់តែហងាប់លើផ្លូវថ្នល់ឲ្យស្រាស្រាបៀនេះស្រាបៀស្រាបៀចោតដាំលុយរាប់លានលានដុល្លារដើម្បីខោសាស្រាបៀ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 ងាប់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 ប្រាក់ហេតុអីបានជេសុខចិត្តប្រើលុយលានលានដុល្លារដើម្បីខោសាយកលុយយកទៅចោលមិនដើម្បីឲ្យណែផឹកសិក្សាមើលសិក្សាមើលសិក្សាមើលប្រទេសណាដែលផឹកស្រាបៀច្រើនជាងគេលើពិភពលោកធ្លាប់មានអ្នកសិក្សាអត់ទេសុខថៃអត់ផឹកទេណាខ្ញុំច្រឡំអត់មានលោឡាញ៉ៃញ៉ៃណាគេផឹកកលាក់លៀបតែយើងក្រៅគេពេញប្រទេសយើងផឹកផឹកកលាក់លៀបធ្វើឲ្យគេងាយមកអាពួកអាប្រមឹកទាំងឡាយផឹកឲ្យស្រែកផឹកឲ្យស្រែកអញខ្លួនធំជាងអមរេទៀតពេលអញផឹកនឹងដោយសារអត្តពលនៃការឃោសនាចាំបើឯងឃោសនាតកូលហ៊ុនតកូលហ៊ុនតកូលហ៊ុនរងឯងដាក់ជាជីវរដ្ឋនេះហើយជីវរដ្ឋយើងស្អីតែសុខសៅនឹងភីចានឆ្នាំវិជាជាស្រាបៀអញ្ចឹងផឹក ABC ហើយឥឡូវគេដាក់ឈ្មោះ ABC ហើយផឹកទៅសុខភាពល្អផឹកមកព្រោះបកកាលឯងងាប់ដោយសារ ABC ទៅផឹកតែផឹកក្រឹមខ្លាំងហើយផឹកដើម្បីសុខភាពអាពណ៌ខ្មៅនឹងអានេះក៏អាចទៅបុកកណ្ដាលងាប់ទេតែងាប់ខ្លួនឯងតែបច្ច័យសំចិត្តអញប្រាប់ហើយមិនជឿអញចាយការពីខ្លួនលោកគ្រប់ជំហានអះអានតទៀតមើលមានអីចាំបន្តមួយទៀតនិយាយទៅអត្តបទតែមួយលោកគ្រូចាគ្រាន់តែហៀងច្រើនអញ្ចឹងណាពី The Cambodia Daily ខ្មែរតដែរទេគាត់ដាក់ថាលោកកឹមសុខគូបញ្ជាក់ថាលោកហ៊ុនសែនឡើងកាន់តំណែងជាប្រធានប្រសិទ្ធិនេះគឺប្រៀបដូចជាស្ដេចកនច្រិចរាជដូច្នោះដែរព្រោះថាគាត់នឹងឈានទៅកាន់ទីខ្ពស់លើគេបង្អស់ក្នុងការបញ្ជានយោបាយពីក្រៅខ្នងដែលអាចឲ្យគាត់មានសិទ្ធិបង្ខំព្រះមហាក្សត្រចាក់ចេញពីប្រទេសគ្រប់ពេលដើម្បីឲ្យគាត់និងកូនរបស់គាត់នឹងគឺលោកហ៊ុនម៉ាណែតអាចប្រើអំណាចតាមអំពើចិត្តក្នុងនាមជាស្ដេចឪពុកហើយនាយករដ្ឋមន្ត្រីជាកូនក្នុងការដឹកនាំប្រទេសដ៏កំសត់មួយនេះប៉ុន្តែអំណាចពីចុះចុះអីហ្នឹងអាណាធ្វើឲ្យកំសត់អាចិត្តតែប្រទេសកំសត់មួយនេះអាណាធ្វើឲ្យកំសត់អាហើយដល់បំផ្លាញចុះខ្មែរនៅបរទេសរហូតដល់គេជឿពីភពលោកជឿសុខខ្មែរជាសម្ដីនៅជីសេះនៅជីកូនកំសត់ដល់សារឯងមែនវាដល់សារដល់សារសម្ដេចពុកអូអាកបាតំបងនេះឯងអញឃើញហើយអញចាំអត់បានទេអាឯងហ្នឹងឯងអ្នកធ្វើឲ្យសុខម៉ែកំសត់នោះបាទអស់ចាមកឲ្យអត់មានអីធ្វើទេហើយអស់ស៊ីធ្វើតែឯងចូលទៅទៅលុយពីមេរបស់ហើយមកទៅទៅជួយប៉ាឡេស្ទីនគ្នាផងអើយហើយអត់មានមេត្តាធម៌អីទេទេហើយមកលុយសុខម៉ែ
មួយថ្ងៃហ៊ុនសែនសម្លាប់មនុស្សអស់ងាប់អស់ម៉ាននេះជួយប្រាប់អញតិចមើលតែមេឯងសម្លាប់មនុស្សមួយថ្ងៃ2-300នាក់ក្មេងចិត្តតែក្មេងឥឡូវកំពុងអត់បាយស៊ីជាប់រោគទៀតចោតរួយអត់ទឹកផឹកអត់បាយស៊ីរស់ប្របាក់ចេញស្លាប់ជិះជូនបាយមកហើយយករឹបយករឹបយកបោះចោលក្នុងសមុទ្រមកអើយប្រមិនហើយតែមិនកំឲ្យឲ្យវាដាច់ពូជដែលថាអត់ស៊ីមកប៉ាឡេស្ទីនហើយអ្នកដែលវាយវានឹងគឺកូនចៅរបស់អ៊ីរ៉ង់ហាម៉ាស់មិនបានហើយមកសម្រាប់ប៉ាឡេស្ទីនហើយឆក់ឱកាសដើម្បីដណ្ដើមទឹកដីគេនឹងមែនបើតាមែនមែននេះគឺមែននឹងឯងប្លង់របស់ហ្អាយមក100ឆ្នាំមែនទៅចាប់ដើមឡើងទេខ្ញុំយល់អមបាទទេណាចាហើយបន្តទៀតនឹងប៉ុន្តែអំណាចពីតែឪពុកកូននេះគឺគ្រាន់តែជាអំណាចខុសរដ្ឋធម្មនុញ្ញនិងក្បត់ឆន្ទៈប្រជាជាតិខ្មែរប៉ុណ្ណោះហើយចារដ្ឋធម្មនុញ្ញសរសៃសេមីអាហ្វ្រីដមស្ពីអាយប្លុកអាយប្លុកគ្រប់គ្នាដែលវាប្រហែលមែនអត់ចាណាមេត្រា1 Freedom of Speech ហើយនឹងអ្នកប្លុកអោះ Fake News ពិភពលោកពួកឯងនិយាយខ្លួនឯងហ្មងហ្នឹងហ្មងអាណាគេfake news អាមេរិកលេខ1អាមេរិកអ្នកណាដែលសាង fake news ពិភពលោកប្រទេសណាអាមេរិកអឺពួកឯងនិយាយគ្នាឯងនេះតើចាឲ្យជុំវិញផែនការក្តោបក្តាប់អំណាចក្រុមគ្រួសារលោកហ៊ុនសែនសប្តាហ៍ថ្ងៃនេះដែលគេមើលឃើញថាពួកគេកំពុងបែងចែកអំណាចគ្នាទាំងក្នុងជួររដ្ឋាភិបាលនិងក្នុងគណៈបកប្រជាជនកម្ពុជារៀងៗខ្លួនហើយក្នុងនោះលោកហ៊ុនសែនបានកាន់តំណែងជាប្រធានគណៈបកប្រជាជនកម្ពុជាផងជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រផងនិងកាន់តំណែងជាប្រធានព្រឹទ្ធសភាផងហើយតំណែងនិងអំណាចរបស់គាត់នៅពេលនេះកាន់តែគ្របដណ្ដប់ទៅលើនាយករដ្ឋមន្ត្រីដែលជាកូនរបស់គាត់ផងគ្របដណ្ដប់លើប្រធានតុលាការផងនិងគ្របដណ្ដប់កាន់តែទូលំទូលាយទៅលើស្ថាប័នព្រះមហាក្សត្រផងដែរចំណែកបានជួយទៅខ្វាយផ្លេចតែហើយនឹងក្របដណ្ដប់តុលាការអន្តរជាតិតាមម្ដងមែនឬក៏មិនមែនធ្វើអីបានតាមចិត្តបើសិនណាជាពួកអញក៏កោតុលាការពួកហ្អាយនឹងក៏កោតុលាការអន្តរជាតិតាមម្ដងរួយហើយប្រាប់ថាអាបរាំងនឹងចង់ចាប់សម្ដេចពុកអាបរាំងនឹងវាស្អីទៅពេលណាចាប់ពេលណាហាហើយនិយាយដើម្បី discredit សម្ដេចពុកអញអញអត់ព្រមទេអញ្ចឹងចឹងអូទៅអញប្រាប់ថាធ្វើសម្ដេចក្រនហ្មងទៅពីព្រោះបើអត់បកស្រាយតែសុខសោច្រកតាជាហងៃតកូនហ៊ុនតក្រក់ចេះតកូនអាក្រក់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 បលរហូត20 30 40ឆ្នាំនេះតែដោយសារការប៉ិតវាមិនមែនចឹងទៅព្រោះមកដល់សប្តាហ៍នេះគឺអនឡាញធ្វើប្រធានប្រសិទ្ធភាពវាខ្លាចដូចស្អីណានោះទៅចឹងរឿងផ្សេងបាទទៀតជាចំណែកអ្នកស្រីប៊ុនរ៉ានីគឺកាន់តំណែងជាប្រធានកាកបាទក្រហមកម្ពុជាប៉ុន្តែមានអំណាចគ្រប់គ្រងលើប្រធានរដ្ឋសភាអ្នកស្រីគេតំឡើងមិនសិនមិញហ្នឹងហើយបកកែដឹងមែនអាចូលគាត់ជឿមកគាត់ស្រីលឺយ៉ាងទៀតណៃពូតំឡើងធ្វើប្រធានរដ្ឋសភាមិនសិនមិញហ្នឹងស្រាប់តែសម្ដេចប៊ុនរ៉ានីអីណាគ្រប់គ្រងពីក្រោយទៀតអូហើយបកកែណាអាតបោកក្បាលតបោកនេះអូពួកយើងគិតមើលមកឲ្យតែយុទ្ធធម៌មែនតែនិយាយមែនអត់និយាយប៉ិនអត់គាត់ទៅម្លងមកសិនមិញហើយដឹងមុនបាត់ហើយនិយាយតែគាត់ចេះទាយហើយទាវធំគាត់គ្រប់គ្រងលើម្ដាយពុកនេះអូព្រះហើយព្រះអត់ដឹងម្ដាយពុកកាចប៉ុណ្ណានេះមួយគ្រួសារគាត់ហូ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 ញាក់សាច់ខ្ញុំណាដូចតែរឿងអីគេ
ព្រាមីតោឆាប់តាយៀងទៅសាំងសើចៃសាំងសើចៃអីចាចាអឺហ្វាយយីសម្បត្តិម៉ែវាព្រោះម៉ែមិនដឹងបើអញទៅអូអញសម្បត្តិអញអត់ដែរដូចអញអត់ទៅមកអីកាត់កម៉ែវាបាក់ជំនាញនឹងមានអីចឹងមែនអញចាយផ្លេចផ្លេចនេះតែផ្លេចស្លៀតផ្លេចអីផ្លេចនេះផ្លេចនោះអូវេទនីចៃបាននិយាយអីអញផ្លេចបាទមិញយើងអីបានទៅដល់សង្ឃសិលជ័យអូនិយាយរឿងនេះចេះទាយគ្រាន់តែឡើងតណៃមិនសើមិញឯងចឹងណាតែគ្រប់ត្រង់ប្រធានរដ្ឋសភាអឺកាក់ក្បាតចាំសោះតែគ្រប់ហើយវេទនីណាអើយក៏សុខសើអើយស្ដាប់ ABC ខ្លះទៅអីប្រឆាំង AC ទៅអីអ្ហាអញនិយាយនេះអញនិយាយបានផលអាចទេហើយកុំច្រឡំណាជួបតែហ៊ុនបណ្ណាថ្ងៃមុនណាមិនមែនតែយកអាចអីពីគាត់ទេគាត់គ្មានអាចយកអញទេគាត់ហៅអញទៅបាត់ពេញចិត្តនឹងអីខឹងគាត់នឹងអីបើសួរអញប៉ណ្ណឹងទី1អញសុំកំភ្លើងការពារខ្លួនតាំងពីចំនួន10ឆ្នាំមុនព្រោះសត្រូវអញច្រើនណាស់ទាំងគណៈបកប្រជាជនទាំងគណៈបកប្រឆាំងគេក៏អត់ឲ្យអញគាត់ថាខុសច្បាប់អានឹងអញចិត្តទី1អានេះការនិយាយការនិយាយឃ្លីម្ដងទៅម្ដងទៅហ្នឹងថាវាខុសច្បាប់មែនតែឥឡូវតំណែងចៃតាំងកំភ្លើងបានហើយតែគាត់ប្រាប់ថាចៃអត់ចង់បាននេះណាចង់ធ្វើទៅតចៃឲ្យអ្នកស្រីខុនសូដារីដែលជាមនុស្សចំណិតរបស់គាត់ដែរនោះដូច្នេះមានន័យថាអំណាចកម្ពុជាទាំង3របស់ប្រទេសដូចជាស្ថាប័ននីតិប្រតិបត្តិគឺរដ្ឋាភិបាលស្ថាប័ននីតិបញ្ញត្តិគឺរដ្ឋសភានិងស្ថាប័នតុលាការត្រូវបានលោកហ៊ុនសែននិងភរិយារបស់គាត់នោះគឺគ្រប់គ្រងផ្ដាច់មុខទៅហើយអូខេមងនិយាយទៅអំណាចខុសត្រង់ណាខុសត្រង់ណាខុសត្រង់ណាបើរឿងត្រង់ការផោះឯទីទុកមុនបាត់ហើយនឹងដាច់ទំឡើងអង្គុយបលាំងខ្ពស់បំផុតដែលអញធ្លាប់អង្គុយមកអំឡតុកក៏ជិតតម្លៃលីតែមើលទៅក្នុងសាសស្កលទាំងអស់អញសក់ខ្មៅវាញ់ៀបស្ជូងអុយណូអានេះណាអើក៏កំផ្លាញ់លីអាឯទៀតដឹកអីគេជួយចេញអីបាទបន្តទៀតព្រោះអត្តបទនឹងវែងបាទចាសអត្តបទតែមួយបន្តមួយទៀតលោកគ្រូដែលឡាយអត្តបទតែមួយចាអដឡាយកូនកូនរបស់លោកគឺលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីនិងគ្រប់គ្រងមន្ត្រីនៅក្នុងក្រសួងស្ថាប័នជាតិទាំងអស់នៅក្នុងនោះលោកហ៊ុនម៉ានីដែលជាអបនាយករដ្ឋមន្ត្រីបានក្លាយជាសេនាធិការនៅក្នុងការដឹកនាំក្រសួងមុខងារសាធារណៈនៅក្នុងការជួយគ្រប់គ្រងអំណាចផ្នែករដ្ឋបាលស៊ីវិលខណៈដែលលោកហ៊ុនម៉ាណែតក៏ក្លាយទៅជាសេនាធិការជួយគ្រប់គ្រងអំណាចផ្នែកកងទ័ពឲ្យលោកហ៊ុនម៉ាណែតដែរស្របពេលដែលអ្នកស្រីហ៊ុនម៉ាណាគឺជាអ្នកគ្រប់គ្រងខាងប្រព័ន្ធផ្សព្វផ្សាយរបស់កម្ពុជាទាំងមូលនោះបាទបានគាត់បានក៏មិនចាយផ្លេចណាវាអានទៅវានឹកឃើញពេលលោកថាក់ស៊ីនជីណូវ៉ាត់គាត់រឿងអំណាចហើយក៏យកបងប្រុសរបស់គាត់បងថ្លៃបងថ្លៃមកធ្វើជាមេតបជើងគោកហើយក៏ពួកអាប្រឆាំងអាពួកអៅលឿងវាប្រឆាំងដាច់ក្បាលដាច់ក្ដីទីបត់គាត់ជឿគេគាត់យកអ៊ីស្លាមមួយឈ្មោះថាណែសន្ធិបញ្ញរតកលិនដែលអត់ដែលស្គាល់គាត់អត់សិនមិនគាត់ប៉ុន្តែដោយសារវាមានបញ្ហានៅភាគខាងត្បូងចង់ឲ្យគាត់ឡើងមកដើម្បីដោះស្រាយបញ្ហាភាគខាងត្បូង
ទៅដោះបងស្រីគាត់ចោលហើយយកសន្ធិបុញ្ញរៈទៅលេងនឹងយកមកធ្វើជាមេតបជើងគោកអូខេបងប្អូនស្ដាប់បន្តណាបានតែមួយឆ្នាំអាសន្ធិបុញ្ញរៈកលិននឹងធ្វើបដិវត្តថាសិនជីវិតខ្ទាតចេញពីប្រទេសតែម្ដងម៉េចចឹងគួររឿងអាណាធឿរឿងចៃធឿហាឬមីសាឡាធ្វើឲ្យមានមេតបខ្ទើយមួយមើលវាជាបាត់ពិសោធន៍ដូចជាគេគួរដាក់នេះណាដាក់កូនឯងដាក់កូនអញញីញីប៉ុណ្ណឹងអាចេះស្ដាប់ទេអ្ហាតែឲ្យតកែខ្លាំងហ្មងអាបុណ្ឌរីមានសិទ្ធិកលក្រងប្រធានរដ្ឋសភាគេទាំងឡើងមកសឹងមិនសោះអ្ហាហើយចេះនិយាយឲ្យតែសុខសោកចេះតែជឿទៅចឹងមែន ABC ប្រិមិត្តមានតាំងពីលមិតតោះហើយនិងលមិតក្របណាដែលល្អស្រាប់សុខភាពទូរទស្សន៍របស់លមិតប្រិមិត្តរបស់យើងគឺទៅជួយផ្សះរាល់បញ្ហារលីកដើម្បីអាប់ផ្សាយនៅក្នុងសរសៃឈាមគ្រប់កន្លែងតែម្ដងជាពិសេសគឺប្រិមិត្តនឹងមានមូលគីលទូចបាទមែនតើចូលច្រាប់គ្រប់កន្លែងនៃរាងកាយណាដើម្បីជម្រុះសត្វល្អិតខ្លាញ់ក៏ខ្វះក៏ដូចជាលេងជាតិពុលពីក្នុងរាងកាយជាពិសេសជួយប្រយុទ្ធប្រឆាំងការពារនៅមេរោគសេសេនៅប្រឹងប្រព័ន្ធអង្គតែគាត់ក្នុងរាងកាយណាចឹងលមិតតោះមកដប32លមិតក្របមកកំប៉ុង30ចាហើយនៅស្វាយរូលីណាជេលីវិញចាសម្រាប់មនុស្សគ្រប់ពេលគាត់អត់សូវបានញ៉ាំបន្លែគ្រប់គ្រាន់ណាបងប្អូនព្រោះធម្មតារាងកាយរបស់យើងត្រូវការបន្លែ5000បងប្អូនតែពេលខ្លះនឹង1000ហ្នឹងសឹងតែអត់បានផងជាពិសេសទៅលើក្មេងក្មេងតែម្ដងដែលគាត់អាសាឈឺញុកញាប់ឯនេះមើលទៅខ្សោយស្លេកស្លាំងខ្វះជីវជាតិបងប្អូនតែគាត់ញ៉ាំស្វាយរូលីណាជេលីទៅនិយាយទៅគឺជាប្រភេទស្ដេចអាហារដែលយើងញ៉ាំជាប្រចាំរៀងរាល់ថ្ងៃតែម្ដងមិនថាក្មេងមិនថាចាស់ចាបងប្អូនអាចទិញស្វាយរូលីណាជេលីយកឲ្យគាត់ញ៉ាំបានព្រោះមានជាតិកាល់ស្យូម Fiber ក្នុងហ្នឹង 20-30% សម្រួលដល់ការបន្ទោបងកូនកូនរបស់លោកអ្នកដែរមិតសែតចាមាន3ប្រអប់ហ៎បងប្អូនតម្លៃហ្នឹងគឺ$40ស្មើនឹង30កញ្ចប់ហើយនៅអង្គរ Library ABC វិញបងប្អូនកំពុងតែមានបញ្ហាជំងឺច្រើនមុខពេលខ្លះឡើងគីឡូធាត់លើអាជាតិខ្លាញ់មិនល្អនេះបងប្អូនផ្លាស់ប្ដូរអង្គរដែលយើងញ៉ាំនៅផ្ទះជាពិសេសដូចកាទៀវដូចអីហ្នឹងសត្វតែជាប្រភេទម្សៅបងប្អូនដែលវាជាប្រកបហានិភ័យទៅដល់សុខភាពរបស់យើងផងដែរធ្វើឲ្យយើងធាត់ឡើងគីឡូអីចឹងដល់អត់ដឹងខ្លួនណាចាំបងប្អូនមកញ៉ាំអង្គរ Library វិញជួយបញ្ចុះ Cholesterol មាន Omega 3ដែលល្អសម្រាប់ការធ្វើការខួរក្បាលថែមនៅប្រព័ន្ធប្រសាទដូចជាមានមួយទៀតហ្នឹងគឺ Fiber តែម្ដងងាយស្រួលក្នុងការបន្ទោបងរៀងរាល់ថ្ងៃតែម្ដងជួយ Detox ជាពលអាក្រក់ជារាងកាយក៏ដូចជាមានវីតាមីន E ហ្នឹងខ្ពស់ជួយឲ្យស្បែកយើងតឹងណែនហើយមានសារធាតុពណ៌ស្វាយពីអង្គរ Library ហ្នឹងគឺជួយឲ្យបងប្អូនក្មេងជំងឺនិយាយទៅគឺញ៉ាំទៅមិនធ្វើឲ្យយើងធាត់ហើយញ៉ាំឆាប់ឆ្អែតថែមទៀត1គីឡូ8ដុល្លារបងប្អូនហើយនៅ Fiber ABC វិញបងប្អូនដែលគាត់មានបញ្ហាពាក់ព័ន្ធទៅនឹងការទល់លាមកបបាក់ក្នុងការបន្ទោបងហើយបងប្អូនមកញ៉ាំ Fiber របស់ ABC បានណាញ៉ាំមកកញ្ចប់ពេលរៀបគេងទៅព្រឹកឡើងគឺបាត់ជើងមកអស់ហើយលេងតែម្ដងប៉ុន្តែសម្រាប់យើងក្មេងៗបងប្អូនមិនទិញ Fiber ABC ក៏បានដែរតែញ៉ាំបន្លែពណ៌បៃតងបន្លែណាដែលវាសម្បូរទៅដោយកាកសរសៃអីចឹងណាតែចៃដតអីញ៉ាំសាច់ច្រើនពេកដាក់បន្លែក៏អត់ចេញមកដែរចឹងមានតែជួយទីមានតែ Fiber ABC នឹងឯងប្រិមត្តណាមកប្រអប់ហ្នឹងគឺ$20ចាំមាន10កញ្ចប់ទិញពីប្រអប់យើងហ្វ្រីសេវាកម្មដឹកជញ្ជូនបាទសិស្សមាន ABC ជួយបន្ថែមនៅបរិមាណល្ងខ្មៅគុណនឹង10បូរួមជាមួយនឹងការផលិតតាមបែបវិទ្យាសាស្ត្រទំនើបរបស់ប្រទេសជប៉ុនចង់ធ្វើឲ្យគុណភាពកាន់តែល្អជាមួយទ្វេដងជួយផ្ដោតសំខាន់ទៅលើជំងឺធន់ធន់រ៉ាំរ៉ៃយូរឆ្នាំអីញ៉ាំអីមិនបាត់ចាំមេមធូរប្រិមត្តសាររបស់ ABC សិស្សមាន ABC ឯកទេសពុកចង់ស្ពតចង់ការពីមហារីកអ្នកក៏មានបញ្ហាដុំសាច់ដុំខ្លាញ់គីមិនថាគីទឹកគីខ្លាញ់ឬក៏គីសាច់ទេ feedback ពីអតិជនណាញ៉ាំទៅបានផលចុះវាចូលទៅជួយរំលាយនិងសម្រាប់មេរោគបានចឹងល្អអ្នកក៏មានបញ្ហាបេះដូងតម្រងនោមអីផ្សេងផ្សេងជាដើមណាប្រិមត្តរបស់យើងបានចឹងល្អសម្រាប់សុខភាពមកកប៉ុកតម្លៃ$75គុណភាពសមនឹងតម្លៃប្រិមត្តគាត់ត្រូវការទិញអាចតាក់ទងបានសម្រាប់សេសមីន X ABC ប្រិមត្តណាចឹងលេខពូយើងទាំង3អ្នកប្រិមត្តរបស់យើងជួយគ្រប់គ្រងផងណាសេវាកម្មដឹកទាំងភ្នំពេញទាំងខេត្តណាចឹងលេខរបស់សាឡា010499499មានតែ Telegram ណាចាតតមកលេខទូរស័ព្ទចាឡំយ៉ង070 285 286ចាខេធូចាលេខខេធូគឺ0861 61 10គុត10គុតចាបាទអរគុណច្រើន